សម្ដេចអាដាមលោកលោកស្រីខ្ញុំបាទលើកាត់ឡើងប្រណម្យសម្ដេចអាដាមលោកលោកស្រីបណ្ឌិតបញ្ញវន្តជាជនកវីបងប្អូនប្រុសស្រីច្រើនត្រៀបត្រាកំព្រីចិត្តចែសោអ៊ីអ៊ឹមកំម៉ាក្រុមម៉ែអើកំកំព្រីចិត្តចែសោរៀបចំចាត់ចែងល្អប្រពៃពីថ្ងៃមង្គលនាំនៅសួស្តីសរីបងដល់ប្រសាបំរុងធ្វើដំណើរលែងឃើញណាទេវតាជាអ្នកថែរក្សាទីព្រឹកទីព្រៃទឹកដីព្រៃព្រឹក្សាអ្នកដែនស្រានថាអនុភពកលាមហាសម្បត្តិលោកត្រូវការកន្ត្រៃមាសត្រាប្រាក់ជាចាំបាច់ដើម្បីសម្រេចនូវសេរីសុខស្ដីជោគជ័យមង្គលនៅឋានកណ្ដាលឯណោះឥឡូវខ្ញុំគិតចុះទៅម្នាក់ឯងហាក់ចំបែកក្នុងចិត្តគិតទៅហៅស្រីទេពធីតាអើយទេពធីតាអើយទេពធីតាស្រីទេអប្សរាបងកញ្ញាមិនថាអូននៅរឿងចាំអីចាញ់អត់មកស្រង់អើពិសីបាត់អីថ្ងៃនេះតងវិញណាថ្ងៃនេះខ្ញុំមានភារកិច្ចសំខាន់សំខាន់ណាស់មិនទៅនោះមានបេសកកម្មមួយដែលប្រអិនលោកបានប្រទានមកសម្រាប់លោកមេបាទាំង4និងសមីខ្លួនទាំង2អីគេទៅតំថាឲ្យខ្ញុំហ្នឹងណាពីនេះទៅឋានកណ្ដាលហ្នឹងឯងឋានកណ្ដាលឯនោះណាបងអត់ជាពិសេសអូនត្រៃមីក្រាប្រាក់ណាចាញ់ចម្រើននៅសេរីកាណាចាញ់កើតមីការប្រាក់មីទឹកចាក់ប្រាក់ទៅជកវិវខ្ញុំកំដរប្រាក់មិនអស់ទេយេសបោសបាយចម្រុងចម្រើនរុងរឿងតែម្ដងចាទេវតាបងតែមុនទៅចុះទៅឋានកណ្ដាលហ្នឹងបានប្រឡងមកថែរោគទឹកធីតាកំមុំម្នាក់មិនហែហោកន្ត្រៃចុះទៅបងហ្នឹងក្ដាមកឯងរកកំមុំចឹងឯងណាចង់បាញ់ហែអូនទៅកំមុំតាចុះបងមិនទាន់សួរណាមិនញ៉ាំឆ្លើយមិននេះប្រាប់ទឹកឯងមកឯងហ្នឹងក៏សួរហ្នឹងវាមិនដែរម្ល៉េះកំមុំមកផ្សាយពេញផ្លូវចឹងហ៎ហើយក៏ដល់ប្រាប់បងប្អូនណាកំមុំហ្នឹងមានតែអស់ខ្មោចឯណាកំមុំមកត្រូវមកឲ្យទៅពីអ្នកសួរមកចុះបងសុំសួរថាកំមុំពីដើមចាកំមុំមកឡើងហ្នឹងហោះត្រឹមគ្នាត្រង់ណាសំនួរងាយហ្នឹងកំមុំពីដើមកំមុំមកលើខុសត្រូវគ្នាថងណាអញ្ចឹងឯងឡើងអត់ខុសគ្នាទេបងចាំអោឆ្លើយមិនត្រូវមិនបានមិនត្រូវកំមុំមកឡើងចាហើយកំមុំពីដើមហ្នឹងខុសត្រង់ថាកំមុំពីដើមមកដល់ឥឡូវនឹងចោលហើយយើងអីដូចគ្នាទៀតចាស់អស់ហើយហើយចាំកំមុំមកឡើងនៅណាកំមុំមកឡើងដូចកូនកំមុំឯងស្អាតអីបលាំង9ហ្នឹងហើយស្អាតអីមឹងកំមុំមកគាត់ចាប់បដិសន្ធិមកគឺកំមុំភ្លៀងមកវាមិនតាណាកើតភ្លៀងកំមុំភ្លៀងអើអូនឯងគិតមើលឆ្លងឆ្នាំចូល2019មួយខែជាងកំមុំមួយខែ14ថ្ងៃហើយហ្នឹងមួយខែ4 10ថ្ងៃអូចឹងហើយតែពីណាមានសំណាងដល់ឋានៈហ្នឹងចាស្អាតណាស់បងហ្នឹងហើយតែកំមុំគេឥឡូវស្អាតមកយាយណាអើនៅកំមុំពីដើមហ្នឹងស្អាតអីទេ
ាត់ទៀតអើខ្ញុំមាន់មើលអត់ថ្មីហើយឃើញកលាតអីអត់ទៅដើមទៅដើមហ្នឹងឃើញទេអញ្ចឹងហ៎ហើយរៀងនឹងមន់អញ្ចឹងមន់តាមរួចខ្ញុំអត់និយាយនឹងមន់អញ្ចឹងបរិភពអីគេបងហ៊ីមកគេអត់ប្រសាជេងហ៎អូអត់មែនហីហើយក៏ប្រសាអីគេបងធម្មជាតិតែមិនខ្លួនឯងឈ្ងុយអត់អូទឹកព្រៃបាត់ខ្លួនឯងទៀតមកនិយាយណោះអូយធ្វើតែមកទៀសស្អុយពេញភូមិថ្មីឥឡូវអត់សឹមចេះហូបអំបិលទេអត់ហូបអំបិលទេចាស់ចំនួនតាមអំបិលនឹងកបងនឹងកបងសុវណ្ណមើលហេវាដើមតែមកពេលអំបិលមកកបងមកកបងសាច់ចាំដល់ឥឡូវដល់សាអំបិលហ្នឹងអូអត់មានគីមីចូលខ្លួនអំបិលចាអូនឯងដឹងទេមិនបងកាលពីកមុំណាចាឈ្មោះគាត់ប្រុសណាឈ្មោះអីគេបងនៅវ័យក្មេងគេហៅស្រីខូចស្រីខូចអូយហៅស្រីខូចប្រុសអីមិនមិនណាហើយខូចផ្ពាល់ខូចផ្ពាល់ហើយមួយ75ហ្នឹងហើយចាអានឹងសាច់នៅចាំទៀត75ហ្នឹងធម្មតាអីសាច់ចាំទៀតមកពីដើមមានលេមួយគេហៅលេធម្មជាតិមានលេធម្មជាតិទៀតហ្នឹងហើយហើយលេអីគេអើបងខ្ញុំឥឡូវប្រើលេណាលេសិនលេគីមីទៀតហើយលេនេះសិនគីមីមានពីណាបកជ្រុលអញ្ចឹងចូលពេលប៉ាក់អីយកកាំទៅនិយាយលេអញ្ចឹងចាប់បដិសន្ធិចាកន្លែងផ្សេងអញ្ចឹងមកនិយាយសាច់ចាំនេះអីគេសាច់ចាំមកពីដើមឡើយគេមិនចោលទេបរមរាខ្មែរយើងគឺទឹកមាត់អល់វាមកតាមអីទឹកមាត់អល់ហីសួរលោកមេបាខាងប្រុសអញ្ចឹងដែរមិនចឹងបងផ្លោះគិតតែសាយអត់ឲ្យលៀបហីចាលៀបយ៉ាងច្រើនទេមកខែសិក្ខីធ្វើអីគេគុលសិក្ខីធ្វើអីគេតាមទឹកហូបអឺបុកមួយកសាំងចាំរងងាប់ណាស់មែនអីបងមួយឆ្នាំទុំឆ្នាំទៅអស់លុយម៉ានទេតាមទៅឃើញនេះលោកអញ្ចឹងណាពីលេខលេខតាក់ល្អហើយល្អណាស់បងអើយចង់លេងនឹងចាញ់អត់ទៀតហេតែទៅសួរទេ120ពីណាចង់បានអូបងឯងចង់ជួយពកក៏អាយុវែងទេចង់ឲ្យអាយុវែងអូ100ឡាំងមកអត់ពីណាណាទៅនិយាយរឿងទៅលេខអត់ទេអូ75ហ្នឹងវែងប៉ុណ្្នឹងហើយកូនថាចង់ចង់ឲ្យបាន120ឯងរៀងប៉ុណ្្នឹងចង់បានអត់លោកចង់បានអត់មានលេងឯងនឹងមមអញ្ចឹងហ៎ចង់តាចង់ទេចាមិនធម្មតាទេឥឡូវសួរតិចមើលសប្ដងឈប់ទៅរៀនកសោតអីហេ75ហើយរៀនសោតអីទៀតទេបតាគេថាគេទៅរៀននៅវត្តអូចេះយើងក៏បើកភ្នែកភ្នែកទឹកសម្រាប់នេត្រាសម្រាប់ទៅដីតាផ្ទះលោកមហាសិទ្ធិនៅម្ដងកន្លែងណាខ្ញុំបានសំលឹកដៃបងសួររំលឹកនឹងគុណដល់ស្កាក់ទេវរិទ្ធស្រេចទេវតាសូមឲ្យបើកភីមេកាណាឃើញកាលនឹងដូចស្ដីប្រាថ្នាបេលោកលោកលីឡានហ្នឹងតែដាក់ពេលមួយពីរបីអីអត់ទៅខ្វាក់វិញហ៎ចាំបើទៅខ្វាក់វិញអាធម្មតាទេវាតែធ្វើធំធំបានទៅលឺខ្វាក់អូអាទៅមកទៅទៅធួយហ៎ឃើញអូនអូអូឃើញឯងខ្លះទេបងបំបីព្រះអង្គស្អាតស្អាតទាំងអស់ចិត្តនេះដោយព្រះអង្គគង់ក្នុងវត្តចឹងមិនដោយព្រះអង្គគង់ក្នុងវត្តបរិសុទ្ធល្អខ្លាំងពេកបរិសុទ្ធល្អអីបងហើយឯងទៅមកញ៉ាំតែបីមើលបងមកញ៉ាំតែបីស្រស់ដូចគ្នាលោកម្ចាស់ហើយគ្នាណាបងអស់មកលបីអូចឹងហីលេខទី1សាច់សោស្គូរមុំឆៃថាចាប់ទី2ទី2សោផ្ងារឹកម៉ែសំឡៃអូយចាប់ទី3សោខ្ចីនឹងជំនុំបែកប្រគុនមកឈ្មោះអីមកលោកមកប្រគុនទេវតាកន្លែងហ្នឹងដីថ្លៃដីថ្លៃហ្នឹងហ្នឹងហើយអូយចាំមកគូកដានេះមិនមកផៃទីគេម្លេះបងអូយស្រស់ស្អាតណាស់អូនណាអូនលោកមិនបាហើយសម័យខ្លួនកាយណាសម័យខ្លួនកាចាចាំមកស្អាតអីម្លឹងម្លឹងហើយអូនស្អាតមែនអូនណាលឿនតាំងពីទ្រពសម្បត្តិចាសំបោហូរៀងចឹងហ្នឹងបឹកមកអូកកតត្រូវហើយបងណាសំបោអ្នករាប់អានចាបនស័កគុលល្អចាជួនមនុស្សសើម៉ាក់ល្បីល្បីមកចឹងសម័យកាល្បីទៀតហ៎សម័យកាម៉ាក់ហោះអ្ហេម៉ាក់ហោះមិន
គឺមានក្រុមហ៊ុនមកចាហ្នឹងសំអាងការហងចាបងពេលនេះគេតែមកគឺស្អាតដូចរីកជាហងហ្នឹងអត់ខ្ចោះមែនពីតហងហងហ្នឹងការហើណែលើករិស័យកូនកំឡោះកូនកំបុំអញ្ចឹងហ្នឹងហើយហងមិនដែរនៅក្រោមអូតែលើវាហាណោះរស់ស៊ីអត់មានរស់ស៊ីនៅក្រោមទេចាហ្នឹងហើយចាប់ផ្ដើមមុខចំនួនឆ្លងប្រទេសមកអូយមែនអីបងណែតែរស់ស៊ីនៅចិននេះអញ្ចឹងទៅរស់ស៊ីនៅថៃអញ្ចឹងទៅចាហ្នឹងហើយអត់រស់ស៊ីនៅខាងអាមេរិកយើងក៏បានអញ្ចឹងឯងបងហ្នឹងហើយអញ្ចឹងហើយកុំតរស៊ីយើងនៅជាក្រុមពីបើឈ្មោះសំអាងលើករិស័យប៉ុណ្ណឹងណាបាក់រស់ស៊ីវាតម្លាយទេហ្នឹងឯងមុខនេះសើមុខអ្នកចំនួនយើងធម្មតាទេអញ្ចឹងឯងបងហ្នឹងហើយចាដល់កូនកំឡោះមុខរីមានរិទ្ធចាបងហ្នឹងហើយអត់ថ្ងៃអត់តែចាំបងបើកាប់ទៅភាសាអឺលោកឪពុកហ្នឹងចឹងហើយប្រសាទរបស់ពុកស្បែកខ្មៅហ្នឹងចឹងហើយហ្នឹងហើយចឹងហ្នឹងអូចឹងហើយពុកត្រាំដើម្បីកូនត្រាំហ្នឹងហើយហើយខ្ញុំនឹងសើបើមិនបានសើបើមិនបានមកហាថ្ងៃដើម្បីកូនចាមិនធម្មតាទេតែយាយទៅលេងបងយើងខ្មៅចឹងណាពណ៌យើងអីណាល្អក៏កពណ៌មិនល្អមិនគេចឹងបងវាផឹកស្អាបេសេមិនទៅខ្មៅទៅជុំទៅជុំអីមិនទេចាហើយនឹងសម័យឥឡូវថ្ងៃជាងគេគឺញូមិនខ្មៅបងខ្ញុំថ្ងៃថ្ងៃមកតាក់ទងរបស់ហើយសាច់យើងខ្មៅក៏ថ្លៃធ្នោដូចគ្នានោះអូចាប់ហើយឆ្នាំថ្មីទៅម៉ាក់ខ្មៅនឹងបងអីនឹងសើខ្មៅទៅកបោកាន់សើខ្មៅខ្មៅមកវិញមែនតាបងហ្នឹងហើយចាបិញយប់ណាហ្នឹងហើយចាមើលដល់ភ្លឺអត់មានណាសមកទេតសដកចោលសដកចោលវាខុសផ្លៃធម្មតាចាងាស់តលីតលីចាំថាចាណាចំមកមិនកបាត់ទេអញ្ចឹងហ៎ពជាបានអូយមែនអីគេទៅដាក់ដាក់ហ្នឹងហើយអ្នកទៅដាក់ហ្នឹងហើយនៅថារឹទ្ធីបកើកាត់មកអញមិនទៅអីក៏មកក៏អ្នកបកែដែរចឹងក៏ព្រះបដៅបកតូនមកអញ្ចឹងហ្នឹងមិនធម្មតាទេមិនមុខមហូបហ្នឹងហ៎ស្គាល់បដៅហ្នឹងហ៎ណាស់ណាស់ហ្នឹងហើយសុំចិត្តទៅបដៅទៀតតែអញ្ចឹងទៅណាណាសអុកញ៉ាណាអាដាមទៀវអញ្ចឹងទៅចាបងតាមនេះល្អអញ្ចឹងណាកូនកំងខ្ញុំស្អាតណាបងកូនកំងស្អាតពីខ្មែរបុរាណយើងណាអូនណាស័កសមនឹងសំអាងការហងនឹងហងនឹងហើយឲ្យតែងបុរាណអញ្ចឹងទៅណាសមជាបុរាណណាឲ្យបន្តែងសម័យសមជាសម័យដែរខាងមកធ្វើសក់ភ្លឺផ្លៃខ្លាំងណាចាអូខ្ញុំតសើហងមិនបងគាត់រើខ្លាំងណាស់រើហ្មងទៅជាងសម្អាតសម្អាងណាអូនណាចាអ្នកក៏ស្ទីមណែតាមកូនកំងសិតហ្នឹងអ្នកលបីមកត្រូវឯងផឹក150ផឹកឯង300អូយចាំលេងរសិតអ្នកដែលល្អល្អមកចម្រើនក្នុងវិញ្ញគុលមិនអាយខុសឈ្មោះជាងថតសិតថ្មីថ្មីចាអាចគេសិតមានម៉ាក់ចឹងហ្នឹងអាចារ្យសិតកឡូខ្ញុំមកមិនមកកឡូបងឯងកឡូខ្ញុំសិតកឡូសុខភាពល្អធ្វើក្បាលពូដូចគ្នាមើលតែចឹងណាចាលោកសិស្សគ្រូធម្មតាគ្រូបរិញ្ញាអង់គ្លេសផងត្រៃៗហ្នឹងហើយចាគ្រូបាអាចារ្យធំនេះគ្រូធំនេះស្រីនោះនៅបរិស័ទល្អនៅបរិស័ទបងហ្នឹងហើយចាមិនតាន់នឹងខែម៉ែឲ្យមានប្តីចាដល់សំណាងសំណាងមកគូកំឡោះរបស់ហ្នឹងសំណាងអ្ហ្មិចបងហ្នឹងហើយហ៎សំណាងអ្ហ្មិចមិនតាន់នឹងខែម៉ែឲ្យមានប្តីបាននៅតែគូកំឡោះហ្នឹងនៅបរិស័ទល្អណាចាណាកំងព្រមអាចារ្យអីមិនធម្មតាទេចាហ្នឹងហើយពីនេះស័កសមគ្នាណាស័កសមមែនហ្នឹងហើយចា៎កូនស្រីគេថាបញ្ញពុតក៏លយ៉ាងនេះស្រីគ្រប់លើល្អមានដល់5យ៉ាង5យ៉ាងឯខ្លះទី1កូនស្រីល្អស័កល្អស័កស័កល្អប្របីខ្លាំងណាស់ចា៎បង
មិនស្គើមិនជុំទេពណ៌ទំដែងល្អស្គមល្អទៅទៀតត្រូវហើយបងនឹងហើយទី2កូនស្រីល្អស្បៃល្អស្បៃស្បៃសព្រឺរលឹករលងតែម្ដងចាសតាំងស្បៃសតាំងចិត្តគំនិតចាទី2កូនស្រីល្អណាស់រោងដោះលើស្បៃអូយរោងហ្នឹងអើយសាច់គួរឲ្យស្មានខ្លាំងណាស់សមណាស់ហ្នឹងហើយល្អទី4ចាញ់ថ្មិញចាញ់ថ្មិញហ្នឹងហ្នឹងហើយស័កសមនឹងក៏អោមាត់ផ្កាយនិយាយចាណាថាផ្ទៃរោបានមកថាអឺអូធ្វើឆាបានបបោខ្លាំងណាស់បងឯងដឹងសំនាងស្អីគេថ្ងៃហ្នឹងអ្នកមហាសំនាងជាងគេអ្នកណាទៅបងហ្នឹងឯងអ្នកលក់កាហ្វេហ្នឹងហើយបងអ្នកលក់កាហ្វេសំនាងអើអីមិនសំនាងមករូងផឹកទៅដល់អីមកបងឆ្ងាញ់ផឹកគេផឹកឯងទៅឆ្ងាញ់ផងឯងទៅទិញក្រៅហ្មងមកបានបួន10ម៉ោងមកងាយចាបងនិយាយបានយ៉ាងច្រើន20នេះមកមកផ្លែនោះមករូងចាហើយរត់នឹងរូងអើយអូនមើលព្រោះយើងសំផនរបស់មកសក់ដឹកគ្នាស្អីគេបញ្ញុំសក់ដឹកឡើងហ៎ចាយកចោលកាត់បូរាដៃអត់ជួយព្រៃសោះហ៎ដល់កណ្ដាលមកឆែកមករៀងរៀងចឹងមកមួយខែមួយខែអូកម្លាំងលេងបានចឹងហីអូយភ្នំខូចចឹងទៅបងឯងដល់ទៅដល់មកទៅណាបងចង់ចូលសួនខាងស្រីណាចង់ចូលសួនខាងស្រីចឹងអត់ទៅតាមខាងព្រោះវិញណាជំរាបសួរជំរាបរីចាណាអរគុណហើយក្មួយឈ្មោះអ្វីដែរក្មួយអូមោលកាអរគុណណាបងអរគុណចាមោលកាសុខសប្បាយមកដល់កូនស្រីមានអារម្មណ៍យ៉ាងណាឯងបងនេះអារម្មណ៍ហ្មងមានអារម្មណ៍ហ្មងអូហៃហៃសោឡើងអត់លះឯងអារម្មណ៍តាមធម្មជាតិបើហៃបងអើខ្ញុំទៅកំដោនឹងភ័យហេអត់និយាយអីសោះមកអង្គុយកំដោគេនឹងភ័យដែរចាំដល់វេនេះចាំភ័យអូសេពេចអូយចាមនកាពេចសេពេចចាឈ្មោះសិនមង្គលមង្គលទាំងអស់នៅរមងាយបានទេឈ្មោះល្អអញ្ចឹងនោះត្រូវអរគុណណាស់អាពេចសប្ដងឲ្យជប់រឿងនឹងសិក្សាក្មួយនៅរៀនទេកុំអាកញ្ចក់នោះលម្អត្បូងអស់ទៅអាស្ទឹកអស់លេងហើយអរគុណណាស់ទី11ទី11រៀនបកាយណារៀនបកាយណាក្មួយអាយុប្រហែលណាក្មួយស្រីណា18 18ទី11រៀនទី11អឺអាចរៀនអាយុប្រហែលឆ្នាំ7ឆ្នាំចាអូយតាកូនខ្ញុំថាឲ្យ4ឆ្នាំនោះចូលរៀនយើងចូលមកតៃចូលមកតៃចាទី1ឆ្នាំថ្នាក់ទី1ហ្នឹងអូមិនធម្មតាទេចាដល់អាយុ18ឆ្នាំថ្នាក់ទី1ទី11ទី11ហ្នឹងអរគុណណាស់ក្មួយណាចានៅណាបងនៅបរិយាធូលើនចាំងៃនៅខាងណាដែរនៅខាងមុខស្រីស្ដាំក្មួយខាងស្ដាំវិញខាងស្ដាំចាខាងស្ដាំព្រោះលោកម៉ាហ្នឹងក្មួយអូផ្ទះហ្នឹងជូនគ្រឿងហ្នឹងមែនផ្ទះកូនឯងគាត់ទៅហើយហ្នឹងអានោះអាភូមិគ្រឹះភូមិគ្រឹះធំនោះបោះលោកបោះលោកអាដាមណាដែរស្គាល់អត់គាត់សមត់ហ្នឹងអូអេអត់មែន
បានអាទឹកថាចង់ដល់ចំណាសួរមួយស្រីសុខសប្បាយមួយសុខសប្បាយហើយឈ្មោះអ្វីដែរមួយចាក់ចាក់យ៉ាយឈ្មោះនោះនេះលោកព្រមណាណាឈ្មោះលោកកូនចៅប្រអិនណាអើយគាត់ចាំអាចចាក់យ៉ាដែរចាក់យ៉ាណាចឹងហ្នឹងហើយអរគុណណាស់ចាក់យ៉ាណាអឺអាចថ្ងៃជប់រៀននៅសង្ឃាគាត់មួយនៅរៀនតាមមន្ត្រាទីប្រមាណនោះមួយទី12រៀនបកាយយើងដាក់ទី2ទៀតអូធម្មតាទេទី12ធម្មតាអាយុប្រមាណនោះគាត់មួយ18រៀនបានទី12ចាមកអាយុ80ដល់រៀនថ្នាក់ទី6ហើយ80បានរៀនថ្នាក់ដាក់ទៀតហ៎គេរៀនធ្លាប់រៀនអាវិញហ៎80ហ្នឹងអូចាអាថ្នាក់ធំថ្នាក់ទីប្រមាណទី12អរគុណដល់គាត់ណាមានស្គាល់តែលោកគ្រូបូឡាមហាសម្បត្តិទេស្គាល់ណាណាគាត់ណានៅណាចង់អល់នេះមកគួយនៅណានៅណាឆាគេហ្នឹងមើលមើលចង់អល់អាត្រូវមើលគួយមើលចង់អល់ត្រូវខ្ញុំសុំអាងតាវពីលោកតាឲ្យតំមានបួនឲ្យទៀតអ្ហ៎លោកម៉ាទៀត6ស្លឹកហើយបើនៅហ្នឹងមែនចាចង់អាចារ្យមួយមកចង់អល់គាត់អាចារ្យខ្ញុំចង់អល់សោះអល់មើលគួយអត់ចោលទៅមុខលោកមេបាទៅហ្នឹងឯងបាណាឡងផ្ទះមិនចោលឡងគ្នាផ្សេងជាបណ្ឌិតអូបណ្ឌិតទាំងអស់បណ្ឌិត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 មកដល់សុទ្ធទីជាបណ្ឌិតអញ្ចឹងឯងសាកសមណាស់បងណងហើយជម្រាបសួរលោកបណ្ឌិតទាំង3ជម្រាបសួរបណ្ឌិតទាំង3ចា៎ណែអូនហើយមិនបងកាន់3ក្រសួងអ៊ុយមានការងារធ្វើទៀតហ្នឹងហើយហើយក្រសួងអីខ្លះបងម្នាក់មកក្រសួងម្នាក់មកក្រសួងអ៊ុយក្រសួងអត់ធ្វើរួមគ្នាទេក្រសួងហ្នឹងមែនធ្វើកូនចៅគេហ្នឹងមេគេទៀតហ៎មេក្រសួងអូយចឹងហើយខាងនេះកាន់ខាងក្រសួងសុខាភិបាលផ្នែកដុកទ័រអូជម្រាបសួរលោកដុកទ័រឯងទៅខាងឬដងបាទឯងទៅចុះទី2លោកទី2ចាលោកខាងសូយ៉ាដៃចឹងហ៎ហ្នឹងហើយខាងបរិខាសំណងអង្គសញ្ញើខាងស្ទីមថ្ងៃស្ទីមអេសអីគេទៀតអីហ្នឹងហើយផ្ទះល្វែងណាមិនតាមស្តង់ដាស្ដាប់គាត់ទៅមិនអស់ទេអញ្ចឹងហើយបើឲ្យបែកចោលបែកទៅបែកចោលទៅហ្នឹងហើយទី1ដុកទ័រទី2អង្គសញ្ញើចុះទី3អង្គសញ្ញើព្រៃទុំទុំអង្គសញ្ញើអង្គសញ្ញើចុះទី3ដុកទ័រហេមិនបានត្រាក់ទ័រកម្មខាងក្រសួងកសិកម្មអូរដ្ឋខាងប្រមាញ់ផ្នែកនេសាទអូរដ្ឋរងអាចារ្យទៅទូទាំងប្រទេសខាងកសិកម្មអឺឥឡូវដោក្រសួងពីក្រសួងដោទៀតណាខាងនេះក៏ដោក្រសួងខាងនេះនៅដដែលនៅដដែលណាខាងនេះដោឯគីកាន់ខាងទូតជំរាបសួរលោកទូតទីពីរកើយជំរាបសួរគូទៀតបាទស្អប់ដល់ណាកន្លះចុះកន្លះឡើងរកកន្លែងខុសណាតែបងមានអារម្មណ៍មិនណាណែលោកអ្នកចេះតែដឹងណាអញ្ចឹងហ៎បងអ្នកចេះតែដឹងហ៎ហេបាក់មែនតាអូយធម្មតាធម្មតាអ្នកចេះតែដឹងគេបែកគាត់ទេពីណាគេនិយាយមិញពីណាគេនិយាយពីណាថាបាទខ្ញុំអ្នកចេះតែដឹងហ្នឹងគាត់ហ្នឹងហីហ្នឹងចាខ្ញុំជឿលោកអ្នកចេះតែដឹងឡើងបលឺបាទលោកមេបាទធៀបអង្គតា6បាទខ្ញុំបាទជាអ្នកចេះតែដឹងនិយាយដាក់មីក្រូបងខ្ញុំបាទជាអ្នកចេះតែដឹងបាទសូមគោរពដល់លោកមេបាទទាំង4សូមគោរពដល់លោកមេបាទទាំង4បាទអរគុណច្រើនអ្នកម៉ាក់អ្នកម៉ាក់លោកប៉ាអាចឡើងសួរអ្នកម៉ាក់ខិតខ້ອຍអូ
មានសុរប៉ាខ្ញុំដឹងហើយជាអ្នកចេះដឹងទីណាចំណាំមុខផងខ្ញុំថាខ្ញុំបានសុំជម្រាបសួរដល់បងប្អូនអ្នកភ្លេងខ្ញុំដឹងហើយជាអ្នកចេះដឹងខ្ញុំដឹងហើយអ្នកចេះអ្នកដឹងអញ្ចឹងទេសុំឲ្យអ្នកភ្លេងចឹងទេសុំឲ្យអ្នកភ្លេងលេងឲ្យយ៉ាយឲ្យអ្នកចេះដឹងជ្រាបបាទចេះចាំចេះជឿឲ្យសុំអ្នកចាំថាអ្នកដែលចេះឡាយគឺឡាយផងឡាយឲ្យអ្នកចេះដឹងផ្អើលពេញទូទាំងប្រទេសមើលអត់ចេះជឿចេញមកសាទៀតអមសាទៀតអត់យ៉ាយចេញមានព្រឹកជឿមិនតន bắt ta gọi là gì đó cho tên là bé nó dưa là dạy ai đâu bà chị Yên ơi à. Bị đau ngay à lúc ở lúc trong dưới tha lúc xin ra ca ra cô tự ớt cho chí gì ớt cho mẹ tô xong tô tô lúc mà chả hả anh lại ớt tay lắm anh ớt chớ ngủ ngoài bà chị Yên ơi bà chị Yên ơi bà chị6នាក់តែមិនបាច់ដាក់បោះខ្ញុំទេដាក់60,000ទៅឲ្យកូនក៏បានណាកូនកំឡោះកូនកំងពីរផងទៅចាំចៅខ្លួនឯងសោះហ្នឹងលោកចាំទៅជ័យអងជ័យឲ្យស្វាហាក់តិចមកមិនដែរសើជ័យខ្លួនណាជ័យអងជ័យអើបើស្វាហាក់តិចមកទៅជ័យអងជ័យជ័យអងជ័យតើចាំទៅអើស្វាហាប់ជ័យអងជ័យសួរសួរសុំអងសុំឡាឈឹងមកថានឹងអាំងប៉ាវនេះ6ទៅបាន60,000ណាបោះលុកមក3មែនអងមែនអើមិនមែនទុកវិញអើមិនបានឲ្យគាត់ទុកវិញបងអើណាស់យកខ្ញុំគេទៅខ្ញុំសុំឲ្យសុំយកអ្នកខំហៅទៅអងចាអរគុណណាស់ឥឡូវដល់ហើយតែលោកគ្រូបារម្ភថាយើងនិយាយត្រៃ